សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនីតិរឿងខ្មែរសូមជូនរឿងភក្តីស្នេហ៍នាងពស់ភាគទី3បន្ទាប់ពីនាងក្អែកខ្មៅនិងនាងធ្មប់កាចបានដាក់ថ្នាំពឹសចូលទៅក្នុងអណ្ដូងរបស់អ្នកភូមិរួចមកអ្នកដែលបានប្រើប្រាស់ទឹកអណ្ដូងនោះទាំងអស់ចាប់ផ្ដើមធ្លាក់ខ្លួនឈឺនៅក្នុងភូមិក៏ចាប់ផ្ដើមមានអ្នកកើតជំងឺអាសន្នរោគគ្មានអ្នកភូមិណាម្នាក់បានដឹងថាជំងឺនេះបង្កឡើងពីអ្វីនោះឡើយតាមជំនឿតាំងពីបុរាណមកកាលណាដែលនៅក្នុងស្រុកភូមិកើតមានជំងឺអាសន្នរោគបែបនេះគេតែងតែជឿប្រកាសណាស់ថាមានមនុស្សចង្រៃចេះអាបចេះធ្មប់ចូលមកនៅក្នុងភូមិឬក៏អ្នកតាម្ចាស់ស្រុកមានអ្វីមិនពេញចិត្តបានជាជឿយ៉ាងដូចនេះហើយទើបបានជាអ្នកភូមិខ្លះបាននឹងកំពុងតែសម្លឹងមើលមនុស្សប្លែកមុខឬក៏អ្នកភូមិចំណូលថ្មីដែលទើបតែចូលមកក្នុងភូមិក្នុងពេលថ្មីនេះថ្ងៃណាក៏មានពិធីបុណ្យសពមនុស្សស្លាប់មិនតិចអ្នកនៅក្នុងភូមិធ្លាប់តែអ៊ូអរក៏ប្រែមកជាស្ងាត់ជ្រងំមិនត្រឹមតែស្ងាត់ក្នុងភូមិនោះទេសូម្បីតែកិច្ចការប្រកបការងារក៏ត្រូវបានផ្អាកហើយអ្នកខ្លះទៀតដោយទ្រាំពុំបាននឹងរស់នៅទីនេះតទៅទៀតក៏បានរើអីវ៉ាន់ចាក់ចេញពីក្នុងភូមិនេះទៅអ្នកភូមិណាដែលមានកម្លាំងត្រូវតែទៅជួយមើលថែអ្នកជំងឺតែមិនយូរប៉ុន្មានអ្នកដែលទៅមើលថែក៏ត្រូវធ្លាក់ខ្លួនឈឺដូចអ្នកជំងឺផងដែរក្នុងចំណោមអ្នកដែលត្រូវទៅមើលថែអ្នកជំងឺក៏មានក្រុមគ្រួសាររបស់ប៉ាងផងដែរហេតុតែនាងនឹមនួនមិនមែនជាមនុស្សធម្មតានិស្ស័យជាសត្វពស់មានពឹសដូចគ្នាទើបបានជាថ្នាំពឹសរបស់នាងធ្មប់កាចនិងនាងក្អែកខ្មៅមិនអាចធ្វើអ្វីឬប៉ះពាល់ដល់នាងបានឡើយចំណែកឯនាងច័ន្ទនាយយ៉ាននិងប៉ាងគ្រាន់តែជាមនុស្សធម្មតាមិនយូរប៉ុន្មានពួកគេក៏ត្រូវបានឆ្លងជំងឺស្ថានភាពកាន់តែដុនដាបពីមួយថ្ងៃទៅមួយថ្ងៃមានតែនឹមនួនម្នាក់តែប៉ុណ្ណោះដែលមិនអីដោយមិនអាចទ្រាំនឹងស្ថានភាពដ៏ធ្ងន់ធ្ងរបានតទៅទៀតនិងមិនចង់រំខានលោកសច្ចាំងដែលកំពុងតែសមាធិភាវនាធម៌នាងពស់ក៏បានប្រើមន្តបារមីរបស់នាងផ្លុំចូលទៅទឹកថ្នាំដែលអ្នកជំងឺត្រូវផឹកដើម្បីទប់ស្កាត់ជំងឺទាំងអស់នោះមួយគ្រាសិនមន្តវិជ្ជារបស់នាងមិនអាចទប់ទល់នឹងចំនួនអ្នកឈឺបានទាំងអស់ឡើយដូចនេះហើយនាងក៏ចាប់ផ្ដើមរកមូលហេតុនៅពីក្រោយខ្នងនៃរឿងទាំងអស់នេះនាងពស់ចេះតែប្រើមន្តវិជ្ជាការរបស់នាងដើម្បីជួយពួកអ្នកភូមិធ្វើឲ្យកម្លាំងរបស់នាងកាន់តែខ្សោយទៅស្រកាពស់ចេះតែចាប់ផ្ដើមលេចចេញនៅលើស្បែករបស់នាងបន្តិចម្ដងជាការក្រើនរំលឹកឲ្យនាងឆាប់ចូលទៅក្នុងល្អាងដើម្បីបំពេញបុណ្យបារមីវិញរសៀលថ្ងៃមួយបន្ទាប់ពីធ្វើកិច្ចការរួចរាល់អស់នឹមនួនក៏ស្រេកទឹកជាខ្លាំងតែពេលដែលចុះមកក្រោមផ្ទះមិនឃើញមានទឹកមួយដំណក់សោះរាល់ដងប៉ាងគឺជាអ្នកដែលទៅដងទឹកមកបំពេញពាងហើយបើប៉ាងមិននៅក៏នៅមាននាយយ៉ានដែរដែលអ្នកទៅដងទឹកតែពេលនេះពួកគេដេកឈឺនៅនឹងកន្ទេលមិនមានអ្នកណាចេញទៅដងទឹកនឹមនួនក៏ទទួលស្បៃហើយកាន់ធុងទៅដងទឹកដោយខ្លួនឯងមនុស្សមួយភូមិឈឺស្ទើរតែទាំងអស់អត់តែគ្រួសាររបស់នាយបុតដែលជាសទ្ធីប្រចាំភូមិបែរជាមិនមានជំងឺរាតត្បាតមកឆ្លងព្រោះតែផ្ទះរបស់គេមានអណ្ដូងទឹកប្រើប្រាស់ផ្ទាល់ខ្លួនបិទគម្របចិត្តមិនងាយប្រើលោកឡំជាមួយនឹងអ្នកផ្សេងក្រៅពីគ្រួសាររបស់គេទេទោះបីជាមានជំងឺអាសន្នរោគនៅក្នុងភូមិកើតឡើងយ៉ាងណាក៏ដោយក៏នាយបុត្រនេះឥតមានការញញើតនៅក្នុងការដើរចេញក្រៅម្ដងណាឡើយ
កំពុងតែដើរសុកនាយបុត្រក៏បានឃើញនាងពស់ទទួលស្បៃកាន់ធុងទឹកដើរទៅអណ្ដូងបញ្ច្រាស់ផ្លូវជាមួយនឹងគេនាងពស់បានឃើញនាយបុត្រក៏ប្រឹងគ្របស្បៃឲ្យជិតមុខក៏ប៉ុន្តែនាយបុត្រជាមនុស្សដែលសង្ស័យច្រើនក៏ហៅនាងពស់ឲ្យឈប់ដោយមិនចង់បង្ករឿងច្រើននាងពស់ក៏ឈប់តាមពាក្យដែលនាយបុត្របង្គាប់លុះពេលដែលនាងពស់បើកស្បៃនាយបុត្រក៏បាននឹកឃើញរឿងកាលពីថ្ងៃមុនហើយដោយឃើញសម្រស់របស់នាងពស់ស្អាតតាក់ចិត្តស្នេហាលើរូបនាងនាយបុត្រមិនបានសួរដេញដោលរឿងកាលពីថ្ងៃមុននោះទេបែរជាបង្វែរទៅសួររឿងផ្សេងវិញនាងជានរណាឲ្យពិតប្រាកដថ្ងៃមុនមិនក៏ខ្ញុំឃើញនាងនៅផ្ទះអាប៉ាំងហើយនាងទៅណាមកណាមិនក៏ដើរម្នាក់ឯងអញ្ចឹងមកចាំខ្ញុំជូនទៅខ្ញុំនៅផ្ទះនោះដោយសារតែខ្ញុំជាប្រពន្ធរបស់បងប៉ាងខ្ញុំជាស្ត្រីមានប្តីហើយតើជិះចេញទៅកុំមករញ៉េរញ៉ៃជាមួយខ្ញុំសម្បត្តិត្រឹមអាប៉ាំងមានសិទ្ធអីនឹងបានប្រពន្ធស្អាតអញ្ចឹងបងឮថាអាប៉ាំងវាឈឺចិត្តស្លាប់ទាំងបងទាំងប្អូនវានឹងអូនឯងមិនចាំបាច់ទៅទ្រាំមើលពួកអស់នឹងទេមកទៅនៅជាមួយបងទៅរូបបងក៏ស្អាតមានទាំងទ្រព្យសម្បត្តិឲ្យអូនឯងសោយសុខបានស្រួលណាស់ចង់បានអីបងអាចផ្ដល់ឲ្យបានទាំងអស់នឹងបើសិនជាខ្ញុំយល់ព្រមតើខ្ញុំអាចជាស្រីទីប្រមាណរបស់លោកតើខ្ញុំអាចនឹងមានវាសនាដូចពួកនាងទាំងអស់នោះទេទោះបីជាអត់ពីបងប៉ាងក៏ខ្ញុំសុខចិត្តយកឆ្កែធ្វើជាប្តីមិនយកមនុស្សដូចជាលោកឯងដែរមនុស្សអីគ្មានចិត្តមេត្តាយ៉ាងនេះសោះចេះចាញ់តាឮសម្ដីនាងពស់ឆ្លើយបែបនេះនាយបុត្រខឹងឆេវមួយរំពេញយោសម្ដីខ្លាំងណាស់ណោះជាមនុស្សស្រីធម្មតាមិនដឹងប្រវត្តិមកពីណាផងមកហ៊ានតមាត់ជាមួយយើងអីក៏ខ្លាំងសម្បើមដៃម្លេះត្រឹមតែនាងឯងម្នាក់សោះហេតុអីក៏យើងប្រាថ្នាមិនបានប្រពន្ធគេទេបាបខ្លាំងណាស់ស្រីបរិសុទ្ធពេញនគរមិនក៏មិនតែរើសយកម្នាក់មកស្រឡាញ់មួយណាឲ្យដឹងមួយនឹងទៅត្រូវចាំថាដរាបណាខ្ញុំនៅទីនេះគ្មានរឿងអ្វីកើតឡើងចំពោះបងប៉ាងទេនាងពស់និយាយទៅនាយបុត្រដោយភាពមើងម៉ាត់ហើយក៏ចាកចេញពីនាយបុត្រដោយមិនខ្ចីសម្លឹងមើលមុខរបស់គេសូម្បីតែបន្តិចតែក្នុងចិត្តនាយបុត្រនៅតែប្រាថ្នាលើរូបនាងពស់ជានិញគេសម្លឹងមើលដំណើររបស់នាងរហូតផុតកន្ទុយភ្នែករបស់គេបន្ទាប់ពីនាងពស់ដើរផុតទៅនាយបុត្រក៏ស្រាប់តែនឹកឆ្ងល់ថាគេទើបតែបានជួបនាងតែប៉ុន្មានដងប៉ុណ្ណោះមិនទាន់ទាំងដឹងឈ្មោះនាងផងមិនក៏នាងដឹងរឿងច្រើនម្លេះថែមទាំងដឹងថាគេធ្លាប់មានស្រីច្រើនកាលពីមុនមកទៀតដូចនិយាយពីខាងដើមហើយថានាងពស់មានវិញ្ញាណពិសេសអាចដឹងអំពីអត្តចរិតរបស់មនុស្សបានមិនថាជាមនុស្សប្រភេទណាសុទ្ធតែអាចមើលដឹងទាំងអស់ដោយគ្រាន់តែសម្លឹងមួយផ្លែនដោយអាចមើលដឹងយ៉ាងនេះហើយទើបបានជានាងសំងំនៅតែក្នុងផ្ទះមិនព្រមចេញទៅណាព្រោះតែនៅក្នុងភូមិនេះមិនមែនសុទ្ធតែមានមនុស្សល្អទាំងអស់នោះទេគឺមានមនុស្សអាក្រក់ដូចជាពាក្យដែលលោកសច្ចាំងថាពិភពមនុស្សជាពិភពគួរឲ្យខ្លាចពេលទៅដល់អណ្ដូងទឹកដែលត្រូវដងទឹកនោះនឹមនួនមិនបានឃើញអ្នកណាម្នាក់នៅក្បែរនោះទេតែពេលដែលដងទឹកអណ្ដូងនោះអារម្មណ៍របស់នាងបានប្រាប់ឲ្យដឹងថានាងមិនត្រូវប្រើប្រាស់ទឹកអណ្ដូងនេះទេព្រោះតែមានថ្នាំពុលនៅក្នុងទឹកនេះនាងពស់ក៏បានដឹងថាមូលហេតុដែលអ្នកភូមិមានជំងឺអាសន្នរោគបែបនេះគឺមកពីទឹកអណ្ដូងដែលមានថ្នាំពុលហើយអ្នកភូមិជាអ្នកប្រើប្រាស់តើអ្នកណាទៅនោះជាអ្នកធ្វើរឿងនេះនាងពស់ឈរសញ្ជឹងគិតតែម្នាក់ឯងក្បែរមាត់អណ្ដូងកំពុងតែគិតស្រាប់តែមានក្អែកខ្មៅមួយហើរកាត់ពីលើក្បាលរបស់នាងទើបនាងនឹកដល់កាលដែលនាងបីសាច់ទាំងពីរនាក់នោះមករកនាងកាលពីយប់មុនកាពិតគឺនាងទាំងពីរនាក់នេះសោះតើនាងទាំងពីរនាក់នេះមានបំណងអ្វីនាងពស់នឹកឆ្ងល់នៅក្នុងចិត្តម្នាក់ឯងរំពេចនោះសំលេងមនុស្សស្រីម្នាក់ក៏បានបន្លឺឡើងពីក្រោយខ្នងនាងបានដឹងរឿងរ៉ាវអស់ហើយមែនទេនាងពស់នេះជាសំលេងរបស់នាងធ្មប់កាចនាងធ្មប់កាចនិងនាងក្អែកខ្មៅទទួលស្បៃម្នាក់មួយដើរចេញពីណាក៏មិនដឹងមកឈរក្រោយខ្នងនាងពស់ក៏សួរទៅនាងទាំងពីរនាក់នោះថាហេតុអ្វីក៏ពួកនាងធ្វើបែបនេះតើពួកនាងចង់បានអ្វីយើងមិនដែលធ្វើបាបពួកនាងទេមិនក៏ពួកនាងចេះតែមករំខានយើងអញ្ចឹងត្រឹមតែកូនបិសាចដោយពួកនាងមិនអាចយកឈ្នះយើងបានទេ
ដោយសារតែมันអាចយកឈ្នះនាងនឹងហើយទើបពួកយើងខំរកល្បិចកលដើម្បីយកឈ្នះនាងវិញនាងនៅចាំមេធ្មប់ដែលជាប់នៅក្នុងរូងអស់រយៈពេលរាប់រយឆ្នាំកន្លងមកនេះទេគាត់គឺជាគ្រូរបស់ពួកយើងត្រូវការបេះដូងរបស់នាងដើម្បីរំដោះខ្លួនគាត់ចេញឲ្យមានសេរីភាពអូគឺយាយធ្មប់កញ្ចាស់នោះទេជាអ្នកបញ្ជូនពួកនាងមកបើពួកនាងចង់បានបេះដូងរបស់យើងមិនដាច់ចាំបាច់បំពល់អ្នកភូមិធ្វើអីពួកគាត់គ្មានកំហុសនោះទេកុំយកជីវិតដែលមិនដឹងអីមកពាក់ព័ន្ធនៅក្នុងរឿងនេះមិនយូរមិនឆាប់នាងគង់តែដឹងអំពីបំណងរបស់យើងទេយើងមានថ្នាំព្យាបាលជំងឺ3គ្រាប់នាងអាចយកទៅជួយមនុស្សសំខាន់ចំពោះនាងតែចំណែកអ្នកដទៃទៀតគឺពួកយើងមិនដឹងឮទេតែបើតាមយើងដឹងសមត្ថភាពរបស់នាងក៏អាចព្យាបាលពួកអ្នកភូមិទាំងអស់នោះបានដែរនាងគិតលើមើលទៅពួកបិសាចកាយអស់នេះអាក្រក់ណាស់ល្បិចកលរបស់យើងអាចអាក្រក់ជាងនាងគិត100ដង1000ដងទៅទៀតនិយាយរួចក៏បោះថ្នាំទាំង3គ្រាប់នោះឲ្យទៅនាងពស់ហើយក៏ដើរចាក់ចេញពីអណ្ដូងទឹកនោះទៅនាងពស់ទទួលបានថ្នាំយកមកទុកក្នុងដៃទាំងអារម្មណ៍ខឹងសម្បាគឺចង់តែហក់ទៅខំនាងបិសាចទាំងពីរនោះឲ្យខ្សែសង្ខារតែម្ដងតែដោយនឹកឃើញពាក្យបណ្ដាំរបស់លោកតាសច្ចាំងបានផ្ដាំមិនឲ្យសម្លាប់ជីវិតទើបនាងខំទុកចិត្តដែលកំពុងតែផ្ទុះកំហឹងរបស់នាងហើយឈរមើលអ្នកទាំងពីរនោះដើរចេញយ៉ាងប្រងើយរហូតផុតកន្ទុយភ្នែកការពិតទៅមូលហេតុដែលនាងបិសាចទាំងពីរអ្នកនេះដាក់ថ្នាំបំពុលចូលទៅក្នុងអណ្ដូងក៏ព្រោះតែពួកគេបានដឹងថានាងពស់មានចិត្តមេត្តាករុណាពួកនាងដឹងថានាងពស់ប្រកាសជាប្រើបុណ្យបារមីរបស់នាងទៅជួយអ្នកភូមិទាំងអស់នោះហើយកាលណាដែលនាងពស់បញ្ចេញមុនបារមីអស់ពីខ្លួននាងពស់នឹងខ្សោយកម្លាំងហើយមិនយូរមិនឆាប់នាងបិសាចទាំងពីរអ្នកនេះប្រកាសជាចាប់នាងពស់បានដោយងាយនាងពស់សម្លឹងទៅមើលថ្នាំទាំង3គ្រាប់ដែលនៅក្នុងដៃមនុស្សដែលនាងត្រូវឲ្យថ្នាំនេះទៅលេបឲ្យបានជាសះស្បើយនោះប្រកាសណាស់ថាជាប្តីរបស់នាងច័ន្ទនិងនាយយ៉ានដែលជាសាច់ញាតិរបស់នាងតែប៉ុណ្ណោះពិតហើយនាងពស់បានឲ្យថ្នាំទាំងនោះទៅពួកគេទាំង3នាក់នោះមែនបន្ទាប់ពីបានថ្នាំលេបអាការៈក៏បានធូរស្បើយតែនាងពស់មិនទ្រាំមើលនឹងភ្នែកឃើញអ្នកភូមិដេកឈឺធ្ងររងទុក្ខវេទនានោះទេទីបំផុតគម្រោងការរបស់នាងបិសាចទាំងពីរនាក់នោះក៏បានដំណើរការទៅយ៉ាងរលូនដោយការរំពឹងទុកនៅវេលាព្រឹកមួយដោយនៅក្នុងភូមិមានសភាពស្ងាត់នាងពស់ក៏បានដើរទៅអណ្ដូងទឹកនោះហើយក៏បានប្រើបុណ្យបារមីដែលនាងខំសន្សំទុករាប់រយឆ្នាំនោះដើម្បីបន្សាបជាតិពុលចេញពីអណ្ដូងនាងពស់អស់កម្លាំងយ៉ាងខ្លាំងហើយចាប់ផ្ដើមឡើងស្រកាពស់ពេញទាំងខ្លួនគប់ជួនជាពេលនោះនាយបុត្រក៏បានដើរមកអណ្ដូងទឹកនោះដែរគេមិនមានចេតនាថាមករកនាងពស់នៅទីនោះទេតែដោយគេទើបតែមកពីផឹកស្រាហើយដើរត្រឡប់ទៅផ្ទះវិញកាត់តាមអណ្ដូងទឹកនោះហើយក៏បានឃើញនាងពស់នៅទីនោះតែម្ដងពេលសូរ៉ាចូលពេញខ្លួនធ្វើឲ្យលែងមានការចេះគិតគូរពិចារណាម្យ៉ាងមានអារម្មណ៍ចាប់ចិត្តស្នេហាទៅលើនាងចង់បានមកធ្វើជាគូរួមដំណេកផងនោះកាមតណ្ហាក៏កើតមានឡើងនាយបុត្រស្ទុះស្ទាប្រុងទៅចាប់នាងពស់តែក៏ត្រូវអខានដំណើរទៅវិញព្រោះតែនាងពស់បានប្រែក្រឡាជាពស់យ៉ាងធំនៅចំពោះមុខរបស់គេហើយក៏វាចេញពីទីនោះបាត់យ៉ាងលឿននាយបុត្រឃើញពស់យ៉ាងធំក៏នឹកឃើញរឿងកាលដែលនៅផ្ទះរបស់ប៉ាងគេក៏ស្វាងស្រាញ័រអស់សពជើងដៃទើបតែដឹងការពិតថាប្រពន្ធរបស់ប៉ាងដែលមានសម្រស់ស្រស់ស្អាតនោះការពិតគឺជាពស់អសិរពិសដ៏កាចសាហាវហើយថែមទាំងគិតថាជំងឺអាសន្នរោគដែលមាននៅក្នុងភូមិគឺបង្កឡើងពីនាងថែមទៀតនាងពស់ផ្លត់ស្នៀតឲ្យនាយបុត្រឃើញរូបរាងពិតហើយរឿងអាក្រក់ក៏ចេះតែចាប់ផ្ដើមកើតលើរូបនាងជាបន្តបន្ទាប់ពេលទៅដល់ផ្ទះនាងពស់មិនអាចប្រែក្រឡាជាមនុស្សដែលមានរូបរាងពេញលក្ខណៈនោះទេគឺបានត្រឹមតែមនុស្សពាក់កណ្ដាលពស់ពាក់កណ្ដាលដេកដួលនៅក្បែរជណ្ដើរផ្ទះនាងមិនមានលទ្ធភាពប្រែក្រឡាបន្តទៀតទេ
ព្រោះតែมันមានកម្លាំងគ្រប់គ្រាន់ចំណែកឯឈាមក៏បានហូរចេញពីមាត់របស់នាងផងដែរខណៈពេលនោះនាងច័ន្ទក៏បានចុះមកក្រោមផ្ទះហើយក៏បានឃើញនាងពស់មានសភាពគួរឲ្យខ្លាចនាងច័ន្ទភ័យចង់ស្រែកចេញមកក្រៅក៏ស្រែកមិនចេញចំណែកឯសរងវិញជោកទៅដោយទឹកនោមនាងពស់ឃើញដូច្នេះក៏និយាយទៅកាន់នាងច័ន្ទទាំងសំឡេងដង្ហក់ថាកុំស្រែកបងច័ន្ទប្រយ័ត្នភ្ញាក់ប្តីខ្ញុំកុំខ្លាចខ្ញុំអីខ្ញុំមិនធ្វើបាបបងទេនាងច័ន្ទក៏បាននិយាយទៅកាន់នាងពស់ទាំងសំឡេងញ័រតែពេលនោះសំឡេងនាងច័ន្ទមិនសូវជាឮប៉ុន្មាននោះទេចិត្តឯងជាស្អីឲ្យប្រកបនំនួនតាក់កណ្ដាលពស់តាក់កណ្ដាលមនុស្សបែបនេះបើឯងជាបិសាចឯងមករស់នៅជាមួយនឹងពួកយើងធ្វើអីទៅរកកន្លែងឯងវិញចុះស្ដាប់ខ្ញុំសិនទៅបងស្រីខ្ញុំមិនមែនជាបិសាចទេខ្ញុំគឺជាពស់ទេវតាចាំមានពេលខ្ញុំនឹងនិយាយរឿងលម្អិតប្រាប់បងតាមក្រោយកាពិតទៅជំងឺអាសន្នរោគគឺបណ្ដាលមកពីទឹកអណ្ដូងនៅក្នុងភូមិខ្ញុំបានបន្សាបជាតិពុលចេញពីទឹកអណ្ដូងនោះអស់ហើយរីឯជំងឺរបស់ពួកបងក៏ខ្ញុំជាអ្នកព្យាបាលដែរស្អែកបងជួយយកទឹកអណ្ដូងនោះទៅឲ្យពួកអ្នកភូមិផឹកទៅនោះពួកគេនឹងជាពីជំងឺទាំងអស់ហើយការនិយាយស្ដីរបស់នាងពស់បានធ្វើឲ្យនាងច័ន្ទជឿថានាងពស់មិនមែនជាមនុស្សអាក្រក់ពេលឃើញឈាមនៅដាបនឹងបបោមមាត់របស់នាងពស់នាងច័ន្ទក៏សួរចុះឯងទៅត្រូវនឹងស្អីនំនួនបានជាមានឈាមហូរចេញពីមាត់ដូច្នេះខ្ញុំបានប្រើមន្តបារមីដើម្បីបន្សាបជាតិពុលខ្លាំងពេកតែបន្តិចទៀតខ្ញុំអាចប្រែក្លាយជាមនុស្សធម្មតាវិញបានហើយបងគុំនិយាយប្រាប់អ្នកណាថាខ្ញុំជាពស់អីណាខ្ញុំសូមអង្វរបងចាំមានឱកាសខ្ញុំនឹងប្រាប់បងប៉ាងដោយខ្លួនឯងនាងច័ន្ទក៏ងក់ក្បាលទាំងអារម្មណ៍មិនពេញចិត្តព្រោះពេលដែលដឹងថានាងពស់មិនមែនជាមនុស្សនាងច័ន្ទមិនចង់ឲ្យនាងពស់នៅជាមួយគ្រួសារនាងទៀតទេព្រោះខ្លាចនាងពស់បង្កគ្រោះថ្នាក់ដល់គ្រួសាររបស់នាងជាសំណាងល្អដែរដែលប៉ាងមិនទាន់ជាពីជំងឺហើយគេក៏បានសំងំដេកនៅលើផ្ទះដោយមិនបានចុះមកឃើញហេតុការណ៍នេះឡើយនាងច័ន្ទក៏អង្គុយចាំរហូតទាល់តែនាងពស់អាចប្រែក្រឡាទៅជាមនុស្សបានទើបនាំគ្នាចូលទៅក្នុងផ្ទះស្អែកឡើងនាងច័ន្ទក៏បានធ្វើតាមបង្គាប់របស់នាងពស់ដោយយកទឹកអណ្ដូងទៅឲ្យអ្នកភូមិផឹកលុះពេលផឹករួចហើយអ្នកភូមិទាំងអស់នោះក៏បានជាសះស្បើយពីជំងឺជាបណ្ដារហូតតែជាសះស្បើយគ្រប់គ្នាសូមលោកអ្នករងចាំតាមដានទស្សនាភាគបញ្ចប់លោកអ្នកទស្សនាជាទីរាប់អានរឿងភក្តីស្នេហ៍នាងពស់សូមស្លេះត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមកុំភ្លេចចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកចេះនិពន្ធរឿងនិទានថ្មីៗចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា